ជាទស្សនីយជនជាតិទីមេត្រីប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃពុទ្ធសប្តាហ៍នេះបានចូលកិច្ចប្រំពြព្រៀងនៅក្នុងការទីងយានជួយសង្គ្រោះក្រោមផ្ទៃទឹកមួយគ្រឿងពីจักรភពអង់គ្លេសដែលមានតម្លៃ100លានដុល្លារអាមេរិកនេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារសាពើដាមីន RFP ដែលបានជិញផ្សាយនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2023 ក្រសួងការបរទេសឥណ្ឌូនេស៊ីកាលពីថ្ងៃពុទ្ធសប្តាហ៍នេះបានឲ្យដឹងថាខ្លួនបានចរចាហត្ថលេខាលើកិច្ចព្រមព្រៀងដើម្បីទិញយានសម្រាប់ជួយសង្គ្រោះក្រមពេទ្យទឹកមួយគ្រឿងក្នុងតម្លៃ100លានដុល្លារពីក្រុមហ៊ុននៅចក្រភពប៉ង់ដេនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃព្រហស្បតិ៍ទី14ខែកញ្ញាឆ្នាំ2023កិច្ចព្រមព្រៀងខាងលើដែលធ្វើឡើងរវាងក្រុមហ៊ុន PT BTI INDUTENCO ដែលជាដៃគូរបស់ក្រសួងការបរទេសឥណ្ឌូនេស៊ីជាមួយក្រុមហ៊ុន marine manufacturing and product ដែលជាអ្នកផលិតយានយន្តខੰលើត្រូវបានចុះហត្ថលេខាកាលពីថ្ងៃអង្គារសប្តាហ៍នេះនៅក្រៅប្រតិការពីព័រកាពីជិតមួយដែលបានប្រដប់ឡើងនៅទីក្រុងឡុងនៃចក្រភពអង់គ្លេសវាគឺជាកិច្ចព្រមព្រៀងថ្មីចុងក្រោយគេក្នុងចំណោមកិច្ចព្រមព្រៀងទិញសម្ភារៈយោធាជាបន្តបន្តដែលចំណាយថវិការាប់រយលានដុល្លារនៅឥណ្ឌូនេស៊ីក្នុងនោះរួមមានតែងការទិញយន្តហោះចម្បាំងបារាំង Rafale 42គ្រឿងសម្រាប់តម្លៃ8.1ពាន់លានដុល្លារតរុនទូគី តែ២គ្រឿងសម្រាប់តម្លៃ300លានដុល្លារនិងយន្តហោះចម្បាំងមួយទឹកមរ៉ាជ2005 12គ្រឿងតម្លៃ800លានដុល្លារ គូបញ្ជាក់ថាយានមួយទឹកខាងលើត្រូវបានអរិជនាលាងសម្រាប់ប្រតិបត្តិការសង្គ្រោះដែលមានភាពឆប្រហាសនឹងអាចផ្ទុកមនុស្សបានចំនួន50នាក់ហើយក៏អាចនឹងជញ្ជូនដោយយន្តហោះឬអធំពីកជាបានផងដែរ។បើតាមក្រសួងការបរទេសឥណ្ឌូនេស៊ីយានមួយទឹកនោះនឹងត្រូវប្រគល់មកជាមួយកប៉ាល់មីរបស់វិវិញឥណ្ឌូនេស៊ីមិនមានយានសម្រាប់ជួយសង្គ្រោះឡើយនៅព្រែកដែលនេះមួយទឹកមួយគ្រឿងក្នុងចំណោម5គ្រឿងរបស់ខ្លួនបានដឹកអមឡងសម្ពាធមួយនៅក្រោមក្ដីសមុទ្របាលីកាលពីឆ្នាំ2021ហើយបានផ្ដាច់ ជីវិតនេះបាក់តែង53ឆ្នាំនៅខាងក្នុងនោះ